កីឡាករតូតូនិមិត្តរូបរបស់លេតវេត្រូវបានស្លាប់ដោយសារការធ្វើទរណកម្មរបស់យោធាមីយ៉ាន់ម៉ាកីឡាករដ៏ឆ្នើមរបស់មីយ៉ាន់ម៉ាព្រមទាំងនិមិត្តរូបរបស់គុនលេតវេត្រូវបានក្រុមយោធារបស់មីយ៉ាន់ម៉ាធ្វើទរណកម្មរហូតដល់ស្លាប់កាលពីថ្ងៃទី26 ខែមេសាឆ្នាំ2021មកម្លេះខណៈក្រុមគ្រួសាររបស់តូតូទើបតែទទួលបានដំណឹងនេះនាពេលថ្មីៗ យោងតាមគេហទំព័រLetweverបានឲ្យដឹងថាគ្រូសាររបស់កីឡាករមីយ៉ាន់ម៉ារូបនេះត្រូវបានកោះហៅនិងជូនដំណឹងតាមរយៈលិខិតមួយកាលពីពេលកន្លងមកដែលធ្វើឲ្យក្រុមគ្រូសាដាក់ជាសំណួរថាហេតុអ្វីបានជាបានចំណាយពេលដល់តែជិត3ខែទើបជូនដំណឹងគិតចាប់ពីពេលគាត់ស្លាប់ដែលធ្វើឲ្យគ្រូសាមិនអស់ចិត្តនិងបានដាក់ញត្តិប្រឆាំងទៅក្រុមប្រឹក្សាយោធា គូបញ្ជាក់ផងដែរថាកីឡាករតូតូត្រូវបានចាប់ខ្លួននៅផ្ទះរបស់គាត់នៅទីប្រជុំជនមុនបូក្នុងតំបន់មេងវេក្រោយរូបលោកបានចូលរួមក្នុងបាតកម្មប្រឆាំងនឹងរដ្ឋប្រហារយោធាអំឡុងឆ្នាំ2021ក្នុងប្រទេសភូមា